អរលោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីស្រឡាញ់នៅក្នុងព្រះអម្ចាស់ព្រះយេស៊ូវនៅថ្ងៃនេះសុំលោកអ្នកបើកទៅព្រះគម្ពីរសាគារីចំពុក1ខ21ដល់ចំពុក2ខ5ដែលបកស្រាយដោយលោកគ្រូគង្វិលគង្ផងឆុនគម្ពីរសាគារីចំពុក1ពីខ21ដល់ចំពុក2ខ5គណៈនេះយើងកំពុង ទ ುವ ាកសិក្សាកាន់ព្រឹកម្ភីសាការីត្រង់វៈព្រះជាម្ចាស់សម្ដែងនិមិត្តរបបត្រង់ចម្ពោះហោរាសាការីចំនួន10ដងក្នុងពេលតែមួយយប់នៅក្នុងចម្ពុកមួយយើងឃើញនិមិត្តទាំងអស់ចំនួន3និមិត្តទាំង3នោះគឺ1មានមនុស្សជិះសេះសម្បល់កំហោមសនិងស ymbol ប្រ plet 2និមិត្តស្ដីពីស្នែង4និង3និមិត្តស្ដីពីជាងដែក4រូប យើងបានបញ្យល់២ខ្លឹមសារនៃនិមិត្តទាំង៣យ៉ាងនោះចប់សពគ្រប់អស់ហើយមុននឹងយើងលាចាកជំពុកមួយនៃការព្រះកម្ពុជាកេរីខ្ញុំសូមធ្វើការណែនាំឲ្យលោកអ្នកស្គាល់នៅសក្តីពិត២យ៉ាងដែលមានសម្ដែងយ៉ាងច្បាស់ទៅទីបំផុតនៅក្នុងជំពុកនេះសក្តីពិតទី1គឺព្រះជាម្ចាស់មិនធានធ្វើការចប់សពគ្រប់ជាមួយនឹងនគរអ៊ីស្រាអែលនៅឡើយទេសពថ្ងៃព្រះអង្គកម្ពុងធ្វើសកម្មភាពយ៉ាងខ្លាំងក្លាជាមួយសាសអ៊ីស្រាអែល អេសក្តីបទទី2វិញកណ្ដាប្រជាជាតិមានបន្ទូលពីនគរអ៊ីស្រាអែលសាសយូដានិងទីក្រុងយេរូសាឡិមព្រះអង្គមានបន្ទូលពីភូមិពិសះជាក់លាក់មួយថាត់នៅលើពិភពលោកយើងសព្វថ្ងៃព្រះអង្គមិនមែនមានបន្ទូលពីពិសះអ៊ីស្រាអែលពិសះយូដាពីទីក្រុងយេរូសាឡិមជាការសមើសម័យទេពួកខុសឆ្គងមកក្រុមប្រក័នកូឡេធីថាប្រទេសអង់គ្លេសហើយនិងសហរដ្ឋអាមេរិកជាប្រទេសដែលគ្រួសារទាំង10របស់សាសអ៊ីស្រាអែលកំពុងរស់នៅ បើតាមអាចញានៃព្រះបន្ទូលរបស់ព្រះជាម្ចាស់សេចក្តីបង្រៀនបែបនេះខុសឆ្លាស់ពីក្លឹមសារនៃព្រះបន្ទូលរបស់ព្រះអង្គសេចក្តីបង្រៀនប្រភេទនោះជាការអាងបច្ចៈថាពជាបុរដ្ឋអង់គ្លេសនិងពជាបុរដ្ឋអាមេរិកជាអ្នកដែលព្រះជាម្ចាស់ត្រង់ជ្រើសរើសឲ្យបានទទួលសេចក្តីសង្គ្រោះប៉ុន្តែបើនិយាយតាមការពិតវិញពជាបុរដ្ឋស្ថិតនៅប្រទេសអង់គ្លេស និងសារ៉ាត់អាមេរិកមិនមែនទាំងអស់គ្នាសុទ្ធតែជាអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទទេចំណែកឯការជ្រើសរើសមនុស្សឲ្យជឿព្រះអង្គក៏ព្រះអង្គមិនប្រើវិធីដូចក្រុមខុសចកងនោះធ្វើការអះអាងដែរព្រះអម្ចាស់យេស៊ូវគ្រីស្ទជ្រើសរើសមនុស្សមិនប្រកាន់ពូជសាសន៍មិនប្រកាន់ poor សម្បល់មិនប្រកាន់ប្រទេសណាជាប្រទេសណាឡើយដល់រាប់ណាลูกអ្នកថិតនៅក្នុងអង្គព្រះគ្រីស្ទลูกអ្នកជាជនរស់តាំងរបស់ព្រះជាម្ចាស់ កណូមីយុំលោកអ្នកជាបុគ្គលឬតាំងរបស់ព្រះជាម្ចាស់លោកអ្នកជាកូនស្ងួនភ្ងារបស់ព្រះនៃឋានសួគ៌មិនថាឡើយលោកអ្នកកើតនៅប្រទេសគ្រីស្ទបរិស័ទឬកើតនៅប្រទេសអ៊ីស្រាអែលបើលោកអ្នកមិនទទួលជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទទេលោកអ្នកមិនមែនជាអ្នកស្ងួនភ្ងារបស់ព្រះជាម្ចាស់ជាដាច់ខាតបុគ្គលដែលព្រះជាម្ចាស់ឬតាំងក្នុងព្រះគ្រីស្ទជាបុគ្គលបងវ៉ៃជាកូនរបស់ខ្លួនសម្លឹងមើលទីក្រងមួយ ដែលព្រះជាម្ចាស់ទ្រង់ជាអ្នកសាងសង់ដោយប្រហោះត្រង់ផ្ទាល់ថ្ងៃមួយព្រះអង្ងយាងពិឋានសួរមកដើម្បីតាំងរាជរបស់ទ្រង់នៅលើផែនដីយើងនេះព្រឹត្តិការនេះជាសេចក្តីសង្ឃឹមរបស់យើងជាអ្នកជឿព្រះអម្ចាស់យេស៊ូវគ្រប់គ្រប់រូបចំពោះសាសអេសរ៉ាអែលព្រះអង្ងរក្សាសេចក្តីសន្យារបស់ទ្រង់ទ្រង់មានប្រទេសស្មោះត្រង់យ៉ាងខ្លាំងចំពោះជនជាតិនេះបើលោកអ្នកបបួលខ្ញុំឲ្យជឿថាព្រះជាម្ចាស់មានប្រទេសស្មោះត្រង់ជាមួយនឹងសាសអេសរ៉ាអែល ខ្ញុំក៏គ្មានមូលហេតុអ្វីជឿថាព្រះជាម្ចាស់ទុំមានប្រទេសស្មោះត្រង់ចំពោះក្រុមជំនុំរបស់ព្រះអង្គសពថ្ងៃនេះដែរព្រះជាម្ចាស់មានប្រទេសស្មោះត្រង់ចំពោះសាសន៍អ៊ីស្រាអែលក៏ដូចជាមានប្រទេសស្មោះត្រង់ចំពោះអ្នកជឿព្រះអម្ចាស់យេស៊ូគ្រប់គ្រប់រូបឥឡូវនេះជំពក1បានកន្លងផុតទៅហើយសូមលោកអ្នកត្រៀមកាយត្រៀមចិត្តដើម្បីនឹងសិក្សាកាន់ព្រះគម្ពីរសាការីជំពក2ទេពនិមិត្តនៅក្នុងជំពក2នេះ ជាបតនីយរាជប្រចាំចាប់បង្គប់ឲ្យហរ៉ាសាការីពូលចំពោះសាសអ៊ីស្រាអែលសេះសលដើម្បីជំរុញទឹកចិត្តនាំគ្នាសាងសង់ព្រះវិហារនិងទីក្រុងយេរូសាឡិមឡើងវិញហរ៉ាសាការីក៏ຮູ້នៅក្នុងចំណោមសាសអ៊ីស្រាអែលសេះសលទាំងនោះដែរប៉ុន្តែបតនីយទាំងនោះមិនមែនមានព្រំដែនត្រឹមតែការសាងសង់ព្រះវិហារសូរូបាបិលប៉ុណ្ណោះទេបតនីយនេះនីទៅឡើងដោយពួកហរ៉ារបស់ទ្រុង រួមទ <coughs> ាំងហរ៉ាសាគារីផងសត្វតែពូលសម្ដៅទៅកាន់គ្រាចុងក្រោយបងអស់នៃកັບរបស់មនុស្សលោកបន្ទាប់ពីកັບរបស់មនុស្សលោកឈានចូលដល់ទីបញ្ចប់ប្រសម្ជ័យស៊ូគ្រីសយាងមក tang រីជត្រង់នៅលើផែនដីយើងនេះនៅក្នុងអំឡុងពេលនោះប្រອង់សាងសង់ទីក្រុងយេរូសាឡឹមនិងព្រះវិហារជាថ្មីឡើងវិញដែរគ្រានោះហើយដែលព្រះគម្ពីរហៅថាជាគ្រាប្រសម្ជ័យស៊ូគ្រីស saiu រីជ1000ឆ្នាំលើផែនដី ន <STER Shepherd> ៅក្នុងរាជ1000ឆ្នាំន uh, ោះទីរ ਹਾ តានានីមានដុសរកជាតលូតលាស់យ៉ាងលំពុងលំពុងដោយផ្កាកុលាបដុសនៅក្នុងសួនមានគេថែទាំយ៉ាងល្អនៅមជ្ឈមបុពាមានពោពេញទៅដោយទីរ ਹਾ តានដូច្នេះនៅក្នុងអំឡុងរាជប្រមជ័យសុគ្រិសក្រុងរាជ1000ឆ្នាំទីរ ਹਾ តានានីមានដុសរកជាតលូតលាស់យ៉ាងខ្ียวស្រស់បំប្រុង ប្រយ័ត្នទៀតនៅក្នុងអំឡុងពេលនោះព្រះអម្ចាស់យេស៊ូគ្រីស្ទក្រុងរាជដោយអងត្រង់ផ្ទាល់នៅទីក្រុងយេរូសាឡិមទូបីទីក្រុងយេរូសាឡិមបច្ចុប្បន្នគ្មានអ្វីគួរជាទីចាប់ចិត្តនៅពេលព្រះអម្ចាស់យេស៊ូយាងមកគង់នៅទីក្រុងយេរូសាឡិម ਲੋ កអ្នកហើយនឹងរូបខ្ញុំសត្វតែមានចិត្តស្រឡាញ់ទីក្រុងយេរូសាឡិមដោយដោយគ្នា ប៉ុន្តែសូមកត់ចំណាំទុកថាទោះជាទីក្រុងយេរូសាឡិមជាទីស្រឡាញ់របស់អ្នកគោរពកោតខ្លាចដល់ព្រះជាម្ចាស់យ៉ាងណាក៏ដោយក្រមជំនុំរបស់ព្រះជាម្ចាស់មិនតាំងទីលំនៅក្នុងទីក្រុងយេរូសាឡិមលើផែនដីយើងនេះទេបើដូច្នេះតើក្រមជំនុំរបស់ព្រះអង្គនោះនៅទីណាវិញក្រមជំនុំរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទគ្រប់ជាតិគ្រប់សាសគ្រប់ពូជអំបូរគ្រប់ភាសានោះនៅជាអជិនត្រ័យ តាមទីលំនៅរៀងរៀងខ្លួននៅទីក្រុងយេរូសាឡឹមថ្មីចំណែកឯទីក្រុងយេរូសាឡឹមដែលស្ថិតនៅលើភពផែនដីនេះក៏មានមនុស្សលោករស់នៅដែរតែប៉ុណ្ណោះទីក្រុងយេរូសាឡឹមនៅផែនដីនេះជាបេះដូងនៃពិភពលោកអស់កាលតរៀងទៅសូមលោកអ្នកមេត្តាកត់ចំណាំទុកក្នុងចិត្តថាព្រះជាម្ចាស់ទ្រង់ធ្វើកិច្ចការទាំងនោះដោយអងទ្រង់ផ្ទាល់ រងមានពទੂរួចហើយក្នុងកូនពីសាគារីចំពុះ1ខ17ថាចូលបន្លឺឡើងម្ដងទៀតថាព្រះយេហូវ៉ានៃពួកពលបរិវាទ្រងមានពទੂដូចនេះទីក្រុងទាំងប៉ុន្មានរបស់អាញ់នឹងមានសេចក្តីចម្រើនហូហៀឡើងទៀតហើយព្រះយេហូវ៉ានឹងកំសានទុកភ្នំស៊ីយ៉ូនព្រមទាំងរិះតាំងក្រុងយេរូសាឡិមជាថ្មីផង ដូចねអវយវ័យទាំងអស់ដែលបានកើតឡើងនៅសម័យហោរាសាកេរីរੂនៅជាកិច្ចការព្រះជាម្ចាស់ទ្រង់ធ្វើឡើងសម្រាប់លັດតផលថេថេយូឡុងអងវ៉ៃរហូតអស់កាលជានិច្ចបច្ចុប្បន្នព្រះជាម្ចាស់កំពុងតែមានវត្ថុបំណងច្បាស់លាស់សម្រាប់សាអ៊ីស្រាអែលព្រះអង្គមិនតន់បោះបងចោលសាសនេះដោយអ្នកខ្លាហ៊ានធ្វើការអះអាងទេទូបីបរិយាកាសក្នុងមូលដ្ឋាន ជុំវិញសម័យអហរ៉ាសាគារីនោះនៅមើទៅហាក់ដូចជាគ្មានអ្វីជាទីសង្ឃឹមហាក់ដូចជាព្រះជាម្ចាស់បោះបង់ចោលសាសអ៊ីស្រាអែលប្រងបញ្ជាក់ព្រះបន្ទូលរបស់ព្រះអង្គចម្ពោះសាសនីថាព្រះអង្គមិនក្រាន់តែមិនបោះបង់ចោលសាសអ៊ីស្រាអែលប៉ុណ្ណោះទេព្រះអង្គមានគម្រោងការនិងវត្ថុបំណងដ៏ល្អល្អសម្រាប់សាសអ៊ីស្រាអែលរហូតដល់អស់កលជានិច្ចថែមទៀតផង ដូចនេះហើយបានជាសាសអ៊ីស្រាអែលអាចពូលជាសំលេងព្រមគ្នាតែមួយជាមួយយើងជាអ្នកជឿប្រោមអាចារ្យយេស៊ូគ្រប់គ្រប់រូបសពថ្ងៃនេះថាខ្ញុំជឿសេចក្តីនេះជាយ៉ាងជាក់ថាព្រះអង្គដែលទ្រង់បានចាប់តាំងធ្វើការល្អក្នុងអ្នករាល់គ្នាទ្រង់នឹងធ្វើឲ្យការតែពេញຂนาดឡើងតរតែដល់ថ្ងៃនៃព្រះយេស៊ូគ្រីស្ទនេះទៅតាមកម្ពីភីលីបជំពូក1ខ6 លោសសូមយើងពិចារណាពីនិមិត្តស្ដីពីមនុស្សម្នេញកាន់ខ្សែវោះនៅនឹងដៃសាករីចម្ពោះពីខ1ខ្ញុំក៏ងើបភ្នែកឡើងក៏លេឭមើលទៅឃើញមនុស្សដែលកាន់ខ្សែរងវោះនៅដៃខ្ញុំក៏ងើបភ្នែកឡើងក៏លេឭមើលទៅឃើញមនុស្សហោរាសាករីមើលឃើញនិមិត្តស្ដីពីមនុស្សម្នេញកាន់ខ្សែវោះនៅនឹងដៃផ្ដលនឹងភ្នែកលោក លោកពូលបញ្ជាក់ថា"លោកមិនមែនឃើញនិមិត្តនេះក្នុងការយល់សອບទេលោកឃើញនិមិត្តនេះនៅពេលយប់ក្នុងភ្នែកស្រស់តែម្ដងឃើញមនុស្សដែលកាន់ខ្សែរងវោះនៅដៃមនុស្សម្នាក់ដែលកាន់ខ្សែរងវោះនៅដៃគឺជាទេវតានៃព្រះយេហូវ៉ាឬព្រះអម្ចាស់យេស៊ូគ្រីស្ទមុនត្រង់យកកំណើតជាមនុស្សជាតិមនុស្សម្នាក់កាន់ខ្សែរងវោះនៅដៃ" ព្រះជាប្រម្ងគំនៅលើសេះសម្ុលកំហោមដែលហោរាសាការីបានឃើញក្នុងនិមិត្តទី1របស់លោកសូមលោកអ្នកទុកចិត្តចោះថាមនុស្សនោះពិតជាទេវតានៃព្រះយេហូវ៉ាឬព្រះអម្ចាស់យេស៊ូមុនទ្រង់ជាងមកប្រសូតជាមនុស្សជាតិមែនចំពោះហោរាសាការីលោកគ្រាន់តែអាចស្គាល់បានថាព្រះអម្ចាស់យេស៊ូមើលទៅដូចជាមនុស្សម្នាក់ តាមពិតមនុស្សម្នាក់នោះមិនមែនជាមនុស្សលោកធម្មតាទេទรงជាប្រសម្ជ័យស៊ូគ្រីសក្នុងព្រះកម្ពីសញ្ញាចាស់ឯមនុស្សនោះទៀតសោតហូរ៉ាសាគារីមើលឃើញថាជាមនុស្សប្រុសត្បិតនៅក្នុងភាសាហេប្រឺលោកបានពោលថាលោកឃើញអ៊ីសដែលប្រែថាមនុស្សប្រុសមិនតែប៉ុណ្ណោះនៅក្នុងកូពីសាគារី ជាពួក6ខ12មានសេចក្តីចែងថា"ឲ្យប្រាប់លោកថាព្រះយេហូវ៉ានៃពួកពលបរិវារទ្រមានពទុដូចនេះមើលមនុស្សដែលឈ្មោះថាលំពុងនឹងពន្លកដុះឡើងពីកន្លែងរបស់ខ្លួនហើយនឹងសង់ព្រះវិហារនៃព្រះយេហូវ៉ាឡើង"លំពុងនេះគឺជាលំពុងពន្លកចេញពីគុលព្រះជិវងព្រះបាទដាវីតព្រះបាទដាវីតបង្កើតលោកអ៊ីសាយ រ <mí> ੂយហើយតាមរយៈពូជពងរបស់លោកអ៊ីសាយមាននាងម៉ារីនៅក្នុងផ្ទៃពោះរបស់នាងម៉ារីប្រសម្ជ័យយេស៊ូគ្រីស្ទងៀងមកប្រសូតជាមនុស្សជាតិដោយសារជេស្តានៃព្រះវិញ្ញាណបរិសុទ្ធដូច្នេះមនុស្សមនៈដែលកាន់ខ្វាយរងវល់នៅដៃគឺជាព្រះអម្ចាស់យេស៊ូគ្រីស្ទមុនត្រង់ងៀងមកប្រសូតជាមនុស្សជាតិតើខ្វាយរងវល់នៅដៃមាននៅដូចម្តេច ដើម្បីឲ្យយើងយល់ពីគ្លំសានៃខ្សែរង្វោះខ្ញុំសូមដកស្រង់ព្រះបន្ទូលខ្លះៗតកតងនឹងខ្សែរង្វោះនេះគម្ពីរយេរេមៀចំពូក31ខ38ដល់39ចែងបញ្ជាក់ថាព្រះយេហូវ៉ាទ្រង់មានបន្ទូលថាមើលនឹងមានគ្រាមកដល់ដែលទីក្រុងនេះនឹងបានសង់ឡើងថ្វាយព្រះយេហូវ៉ាចាប់តាំងពីព ோம் ហានានៀលរហូតដល់ទ្វារជ្រុងកំផែង ហ <Sess> ើយ <Sess> ខ្ស <Sess> ែរងវោះនឹងវោះត្រង់ចេញទៅដល់ភ្នំកា ريب រួចនឹងបត់ model கோat ពេលណាលោកអ្នករកឃើញខ្សែរងវោះ chainId នៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រងកំពុងរៀបចំធ្វើសកម្មភាពអវ័យមួយតាក់ទងនឹងរបបដែលព្រះជាម្ចាស់ប្រើខ្សែរងវោះសម្រាប់នឹងវោះវែងមើលក្នុងចំនួន Horayirimiru នៅប្រងវោះវែងទីក្រុងយេរូសាឡឹមក្នុងករណីនោះ ព្រះបំរុងនឹងធ្វើការមួយចំពោះទីក្រុងយេរូសាឡិមក្នុងពេលឆាប់ៗខាងមុខតបិតព្រះជាម្ចាស់ទ្រង់វោហ្វវិញទីក្រុងនោះចប់សពគ្រប់រੂចអស់ហើយមួយទៀតនៅក្នុងគម្ពីរអេស្គីលចំពូក40ខ២ដកខ4មានព្រះបន្ទូលសម្ដែងថាទ្រង់បានណំខ្ញុំទៅក្នុងស្រុកអ៊ីស្រាអែលដោយការជាស្ដែងរបស់ព្រះហើយបានដាក់ខ្ញុំចុះលើភ្នំមួយយ៉ាងខ្ពស់ដែលនៅភ្នំនោះមានស្ថានដូចជាទីក្រុងនៅបែកខាងត្បូង ត្រង់នោមខ្ញុំតើទីនោះខ្ញុំក៏ឃើញមានមនុស្សម្នាក់មានភាពដូចជាលងហិនដែលកាន់ខ្សែខ្លូតទេនៅដៃនឹងបបោះសម្រាប់វោះផងលោកឈោនៅក្នុងទ្វាមនុស្សនោះក៏និយាយមកខ្ញុំថាកូនមនុស្សអើយចូលពិនិត្យដោយភ្នែកហើយស្ដាប់ដោយតិចចុះរួចយកចិត្តទុកដាក់នឹងគ្រប់ទាំងអស់ដែលអញបង្ហាញដល់ឯងត្បិតបាននាំឯងមកទីនេះប្រយោជន៍ឲ្យអញបានបង្ហាញទាំងអស់នេះដល់ឯងហើយដូច្នេះ ជាប្រាប់ទាំងអស់ដែលឯងឃើញដល់ពួកវងអ៊ីស្រាអែលផងបទនេះពោលពីការសាងសង់ព្រះវិហាររបស់ព្រះជេមាចានៅក្នុងចំនួនព្រះអម្ច័យយេស៊ូគ្រីស្ទក្រុងរាជ1000ឆ្នាំនៅទីក្រុងយេរូសាឡឹមមួយវិញទៀតនៅក្នុងកូពីវិវរណៈក៏មានសម្ដែងពីខ្សែរងវាស់នេះដែរកំពីវិវរណៈចំពុក11ខ1ដល់ខ2ចែងថាមានគេឲ្យដើមបបោះຕົកជាຂະຫນາດមកខ្ញុំដោយថា ចូលក្រោកឡើងទៅវាស់ព្រះវិហារនៃព្រះនឹងអាសនាហើយនឹងពួកអ្នកដែលថ្វាយបង្គំក្នុងព្រះវិហារផងតែទីលៀនដែលនៅខាងក្រៅនោះត្រូវចោលចេញកុំឲ្យវាស់ឡើយចបិតបានឲ្យទីនោះដល់សាស្តាដតេឲ្យគេនឹងជន់ទីក្រុងបរិសុទ្ធអស់រវាង42ខែក៏កំពីខ្លះខ្លះតាមបាមិនដូចជំរាបជូនខាងលើសុទ្ធតែសំដែងពីខ្សែរងវាស់ទាំងអស់ព្រះអង្គប្រើខ្សែរងវាស់ជនិត មុននឹងព្រះអង្គសម្ដេចធ្វើការអ្វីមួយទៅលើវត្ថុដែលទ្រង់វោះវែងរួចជាស្រេចហើយក្នុងករណីខគម្ពីទាំង3ខាងលើព្រះអង្គវោះវែងព្រះវិហារក្នុងរាជ1000ឆ្នាំដែលទ្រង់ត្រូវសាងសង់ឡើងនៅទីក្រុងយេរូសាឡិមពេលព្រះអម្ចាស់យេស៊ូយាងមកក្រុងរាជលើផែនដីយើងនេះគម្ពីសារកេរីចម្ពុះ2ខ2ខ្ញុំបានសួរថាតើអ ੰਜ ឿនតំណានិងអ្នកនោះឆ្លើយមកខ្ញុំថា ទៅវោះក្រុងយេរូសាឡឹមដើម្បីឲ្យដឹងតតឹងនឹងបណ្ដោយនៃទីក្រុងជាប៉ុមពេលហរ៉ាសាការីមើលឃើញនេះមិននោះលោកបានតណ្ដឹងសួរថាតាអញ្ជើញតទៅណានឹងហរ៉ាសាការីចង់ដឹងណាស់ថាតាមនុស្សម្នាក់ដែរកាន់ខ្សែរង្វាស់នៅនឹងដៃលោកបំរុងធ្វើឲ្យវិញនៅពេលសាការីតណ្ដឹងសួរមនុស្សម្នាក់នោះបានឆ្លើយតបមកលោកថា តោវក្រុងយេរូសាឡឹមដែលបានដឹងតាំងនឹងបានដោយនៅទីក្រុងត្រូវជាប្រមាណមនុស្សម្នះដែលកាន់ខ្សែរងវោះនៅនឹងដៃពញ្ញុលហរ៉ាសាការីថាទីក្រុងយេរូសាឡឹមត្រូវពង្រីកឲ្យធំជាងទីក្រុងយេរូសាឡឹមបច្ចុប្បន្ននៅសម័យហរ៉ាសាការីនោះនៅទីក្រុងយេរូសាឡឹមមានការរីកចម្រើនទាំងហេដ្ឋារចនាសម្ព័ន្ធទាំងដំហុំនៅទីក្រុង បច្ចុប្បន្នទីក្រុងយេរូសាឡិមរីចចម្រើនធំជាងកំផែងទីក្រុងដែលមានអរិយាពេលជាយូររាប់រយឆ្នាំកន្លងមកនៅតាមចម្រ iel ភ្នំតំបន់ទីក្រុងយេរូសាឡិមចាស់មានការសាងសង់សំណងថ្មីថ្មីយ៉ាងច្រើនស្អែកស្កះប៉ុន្តែទោះជាទីក្រុងយេរូសាឡិមបច្ចុប្បន្នមានការរីចចម្រើនគួរឲ្យកត់សម្គាល់យ៉ាងណាក៏ដោយ យើងត្រូវចាំឲ្យបានច្បាស់ថាបុត្រដំណីតាមរយៈហូរ៉ាសាការីមិនធាន់សម្រាប់ជារូបរៀងនៅឡាយចម្ពោះទីក្រុងយេរូសាឡឹមដែលមានការលូតលាស់ដូចសពថ្ងៃនេះទេសេចក្តីលូតលាស់របស់ទីក្រុងយេរូសាឡឹមដោយហូរ៉ាសាការីបានពោលបុត្រដំណីត្រូវកើតឡើងនៅគ្រាអនាគតដល់វែងឆ្ងាយខាងមុខទៀតមុននឹងបុត្រដំណីនេះសម្រាប់ជារូបរៀងសាសយូដាត្រូវគេបណ្តេញចេញពីប្រទេសម្ដងទៀត ការបណ្តេញសាសនេះចេញពីនគរម្ដងទៀតអដ្ឋមានអវ័យបះពាល់ដល់សេចក្តីសន្យារបស់ព្រះជាម្ចាស់តាមរយៈហរ៉ាសាការីទេបន្ទាប់ពីគ្រាគេបណ្តេញសាសអ៊ីស្រាអែលចេញពីនគររបស់គេលើកចុងក្រោយបងអស់ព្រះជាម្ចាស់ណំរៀបអ៊ីស្រាអែលឲ្យត្រឡប់ចូលមកតាំងទីលំនៅនៅក្នុងទឹកដីរបស់គេវិញព្រះជាម្ចាស់មានវត្ថុបំណងច្បាស់លាស់សម្រាប់អ៊ីស្រាអែលជារិះរបស់ទ្រង់ សាគរីចពុក2ខ3រកខ4នោះឃើញទេវតាដែលពូលនិងខ្ញុំក៏ចេញទៅហើយទេវតាមួយទៀតបានមកជួបគ្នាដោយប្រាប់ថាជោរុតតប្រាប់មនុស្សកំឡោះនោះថាក្រុងយេរូសាឡឹមនឹងមានមនុស្សអាស្រ័យនៅដូចជានៅអស់ទាំងភូមិដែលអត់មានកំផែងដោយព្រោះមានមនុស្សនិងសัตว์យ៉ាងសន្ធឹកនៅក្នុងនោះជោរុតតប្រាប់មនុស្សកំឡោះនោះថា មនុស្សកំលោះនោះត្រូវជាហ៉ារ៉ាសាការីក្រុងយេរូសាឡឹមនឹងមានមនុស្សអាស្រ័យនៅដូចជានៅអត់ទាំងភូមិដែលឥតមានកំផែងសប្ដថ្ងៃនៅទីក្រុងយេរូសាឡឹមមានទីក្រុងខ្លះ Homeport ដោយកំផែងយ៉ាងជំចិត្តទីក្រុង Homeport ដោយកំផែងនោះជាតំបន់ដែលសប្ដថ្ងៃនេះហៅថាជាទីក្រុងចាស់តំបន់នោះជាតំបន់មានសាសអារ៉ាប់ភៀតតិចរស់នៅ តំបន់ផ្សេងទៀតនៃទីក្រុងយេរូសាឡិមស្ថិតនៅក្រៅកំពែងទីក្រុងលាតសន្ធឹងតាមជ្រលងចង្កេះភ្នំនានាចំណែកអព្រតិកាលដែលត្រូវកាត់ឡើងនៅគ្រ ያ អនាគតវែងឆ្ងាយខាងមុខក៏មានស្ថានយ៉ាងដូច្នោះដែរអ្នកស្រុករស់នៅទីក្រុងយេរូសាឡិមមិនចាំបាច់ត្រូវការកំពែងការពារគេទេ មូលហេតុដែលនរមឲ្យគេមិនត្រូវការគំផែងទីក្រុងពីព្រោះទីមួយបើមានសង្គ្រាមសប្តាហ៍នេះគំផែងទីក្រុងឥតអាចមានលទ្ធភាពអ្វីការការពារប្រជាពលរដ្ឋបានទេសប្តាហ៍នេះបើគេចង់រំលាយទីក្រុងណាមួយទោះមានគំផែងខ្ពស់យ៉ាងណាក៏ដោយក៏គេមិនអាចការពារបានដែរមូលហេតុទីពីរទីក្រុងយេរូសាឡិមមិនចាំបាច់ត្រូវការគំផែងការពារពីព្រោះព្រះនៃសេចក្តីសុកសាន សាវរីចនៅទីក្រុងយេរូសាឡិមទីក្រុងយេរូសាឡិមមានសក្តិសក្តិសាន្រានពីព្រះអម្ចាស់យេស៊ូគ្រីស្ទសាវរីចនៅទីនោះសកូរីចបុគ២ខ5តបិតអញនឹងបានជាគំផែងភ្លើងដល់ទីក្រុងនៅពតជំនវិញហើយនឹងជាសេរីល្អនៅកណ្ដាលនោះដែរនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ា ហេតុការណ៍ខាងលើមិនទាន់កើតមានដល់ទីក្រុងយេរូសាឡិមក្នុងសម័យបច្ចុប្បន្ននេះទេប្រទេសអ៊ីស្រាអែលក៏ដូចជាទីក្រុងយេរូសាឡិមសព្វថ្ងៃពឹងពាក់ទាំងស្រុងលើជំនួយពីប្រទេសនានាប៉ុន្តែព្រះជាម្ចាស់ទ្រង់បានសន្យាថានៅគ្រាអនាគតព្រះអង្គនឹងការពីទីក្រុងយេរូសាឡិមដោយកំផែងភ្លើងរបស់ទ្រង់ ច <Trib forums> ុំណុចនេះមានន័យថាព្រះជាម្ចាស់ទ្រង់ធ្វើការការពារទីក្រុងយេរូសាឡិមដោយប្រອង់ទ្រង់ផ្ទាល់លោកអ្នកបងប្អូនអើយពេលព្រះជាម្ចាស់ផ្ដោតកិច្ចការពារទីក្រុងយេរូសាឡិមប្រອង់ធ្វើការយ៉ាងអស្ចារ្យនៅចំពោះភ្នែករបស់មនុស្សលោកនៅពេលនោះព្រះជាម្ចាស់មិនគ្រាន់តែផ្ដោតកិច្ចការពារប៉ុណ្ណោះទេប្រອង់កੁੰងកណ្ដាលចំណោមសាសអ៊ីស្រាអែលតាមទៀតផងសេរីល្អរបស់ប្រອង់ี้ยงត្រឡប់មកសន្ធិដ្ឋក្នុងព្រះវិហារ ក្នុងរាជ1000ឆ្នាំទៅទៅវិញសេរីល្អរបស់ព្រះអង្គមិនតន់យាងមកសន្តិដ្ឋក្នុងព្រះវិហារសារូបាបិលដែលទៅនឹងសាងសង់ថ្មីនេះទេព្រះជាម្ចាស់ក្រន់ទៅធ្វើកិច្ចសន្យាដល់សាសអ៊ីស្រាអែលសេះសល់ថាទ្រុងនឹងផ្ដាល់កិច្ចការពារទីក្រុងអ៊ីរូសាឡឹមទៅតងនឹងសេចក្តីសន្យាខាងលើព្រះជាម្ចាស់ពូលពាក្យសន្យាដល់លោកអាប់រ៉ាហាំបន្ទាប់ពីលោកបានវាយរំដោះលោកលុតរួចហើយថាអាប់រ៉ាហាំអើយ ខ្ញុំអោយខ្លាចអ வை ឡើយអញជាខែលហើយជារង្វាន់ដល់ធំក្រៃលែងរបស់ឯងនេះបើតាមកាលពីលោកកបាត់ចម្ពោះ15ខัว1ហេតុការបញ្ជាក់រួចមកហើយថាព្រះជាម្ចាស់ទ្រុងរក្សាពាក្យសន្យារបស់ទ្រុងបានជាប្រងធ្វើកិច្ចសន្យាតាម баማ នោះកើតឡើងចេញជារូបរាងនៅក្នុងផ្ទៃព្រះបន្ទូលទាំងមូលកាន់ព្រះកំពីដានីយ៉ែលអេសេគៀសាការីនិងកាន់ព្រះកំពីវិវរណៈ យើងធ្វើការឧទេសនាមហៅព្រះគម្ពីរទាំងបួននេះថាជាកាន់ព្រះគម្ពីរអវសានកັບកាន់ព្រះគម្ពីរទាំងបារម៉ានេះសុទ្ធតែចែងពីព្រឹត្តិការដែលត្រូវកើតឡើងគ្រាអនាគតវែងឆ្ងាយខាងមុខពេលព្រះអម្ចាស់យេស៊ូយាងមកតាំងរាជរបស់ទ្រង់នៅលើផែនដីយោងទៅតាមឯកសារដែលមានចែងនៅក្នុងគម្ពីរទាំងបួននេះ ខ្ញុំសូមលើកយកឧទាហរណ៍ខ្លះខ្លះពីក្នុងកំពេរអេសេគីលជំពូក43មកបញ្ជាក់ថាសេរីល្អរបស់ព្រះអង្គពិតជាយាងទៅឡប់មកគង្គនៅទីក្រុងអេរូសាឡឹមវិញសេរីល្អរបស់ព្រះគឺព្រះអម្ចាស់យេស៊ូគ្រីស្ទដែលទ្រង់ជាព្រះមេស៊ីសម្រាប់សាសន៍អ៊ីស្រាអែលនិងជាព្រះអង្គសង្គ្រោះសម្រាប់សាសន៍ដទៃយាងមកគង្គប្រ TH ាប់ជាមួយនឹងវិហាររបស់ទ្រង់គូពីអេសេគីលជំពូក43ខ1ដល់ខ2មានចែងដូចខាងក្រោម បន្តមកលោកនំខ្ញុំតែទ្វាគំផែងគឺជាទ្វាដែលបើកទៅទិសខាងកើតហើយមើលសេរីល្អរបស់ព្រះនេសាយអ៊ីស្រាអែលក៏មកតាមផ្លូវពីទិសខាងកើតព្រះសូសៀងត្រង់ឬដូចជាសោនៅក្នុងទឹកច្រានហើយផែនដីបានភ្លឺដោយសារសេរីល្អរបស់ត្រង់អត្តបទខាងលើចែងពីព្រះអម្ចាស់យេស៊ូគ្រីស្ទជាព្រះមេស្ស៊ីសម្រាប់សាសអ៊ីស្រាអែលឬជាព្រះអង្គសង្គ្រោះ សម្រាប់សាសដីដតីទាំង lain ណាដែលជឿដល់ព្រះអម្ចាស់យេស៊ូវជាអង្គសង្គ្រោះព្រះអម្ចាស់យេស៊ូវគ្រីស្ទយាងចូលកងក្នុងព្រះវិហាររបស់ទ្រង់សូមកត់ចំណាំឲ្យបានច្បាស់ថាពេលព្រះអម្ចាស់ទ្រង់យាងមកប្រងយាងមកពីទិសខាងកើតដោយហេតុនេះហើយបានជាបច្ចុប្បន្នទ្វียកំផែងទីក្រុងអ៊ីរូសាលឹមខាងកើតមានអត្តន័យខ្លឹមសារយ៉ាងជ្រាលជ្រៅសម្រាប់សាសអ៊ីស្រាអែលបច្ចុប្បន្នទ្វានេះ ត្រូវគេបិទចោលជាអជនត្រៃទលមុខនឹងទ្វាទឹះខាងកើតមានភ្នោបញ្ចោះសបស្អ៊ីស្រាអែលរាប់ពាន់រាប់ម៉ឺនភ្នោសាសនេះជឿថាពេលព្រះអម្ច័យយេស៊ូគ្រីស្ទប្រោះរូបកាយគេរស់ឡើងវិញគេនឹងជួបព្រះមេស៊ីឬព្រះអង្គសង្គ្រោះដោយបំតនីតាមបាម៉ានចែងទុកជាដរាបមកគម្ពីរអេសេគីលចំពុក43ខ3ដល់ខ7ចែងបញ្ជាក់ថានោះក៏ដូចជាការជះស្ដែងដែលលេចមកអោយខ្ញុំឃើញ ក៏ដូចជាការជាស្ដែងដែលខ្ញុំបានឃើញក្នុងការដែលខ្ញុំមកដើម្បីបំលែងទីក្រុងការជាស្ដែងទាំងនោះក៏ដូចជាការជាស្ដែងដែលខ្ញុំបានឃើញនៅក្បែរទន្លេគីបាដែរដូច្នេះខ្ញុំក៏ដួលគាប់មុខចុះនោះសេរីល្អនៃព្រះយេហូវ៉ាក៏ចូលទៅក្នុងព្រះវិហារតាមផ្លូវនៃទ្វារកម្ផែងដែលបើកទៅខាងកើតរួចព្រះវិញ្ញាណទ្រង់លើកខ្ញុំ ឡើងនោមតើអេទីលៀនខាងក្នុងហើយមើលសេរីល្អនៃព្រះយេហូវ៉ាបាននៅពេញក្នុងព្រះវិហារខ្ញុំក៏ឮព្រះមានបន្ទូលមកខ្ញុំពីក្នុងព្រះវិហារមានទាំងមនុស្សនោះឈរនៅក្បែរខ្ញុំដែរនោះត្រង់មានបន្ទូលមកខ្ញុំថាកូនមនុស្សអើយនោះជាកន្លែងនៃបលាំងអាញ់ហើយជាទីសម្រាប់បាតជើងអាញ់គឺជាកន្លែងដែលអាញ់នឹងនៅកណ្ដាលពួកកូនចៅអ៊ីស្រាអែលជាដរាបតទៅ ហ euh ើយព <t Jean Rabbit bulun> ួកវងអ៊ <cum> ីស <is the> <sieht> uh ្រ uh, <t> ាអែលនឹងមិនដ ાળ បង្អាក់ឈ្មោះក្រុមហ៊ុនរបស់អាញ់ទៀតទោះទាំងខ្លួនគេនិងពួកស្ដេចគេផងដោយការកំផិតរបស់គេឬដោយសាកសពនៃស្ដេចគេដែលបានຕົមកលຕົកសូមលោកអ្នកកត់ចំណាំឲ្យច្បាស់នៅសេចក្តីដែលមានច័យនៅក្នុងខ7ថាជាទីកន្លែងនៃបលាំងអាញ់ហើយជាទីសម្រាប់បាតជើងអាញ់គឺជាកន្លែងដែលអាញ់នឹងនៅកណ្ដាលពួកគូនចៅអ៊ីស្រាអែលជាដរាបតទៅពាក្យថាដរាបតទៅមានន័យថា ជាក្រៀអកាលជិនិចរៀងរៀបតរៀងទៅបទនិនីនេះមិនតន់សម្ដែងឡើងជារូបរៀងនៅក្នុងសម័យហូរ៉ាអេសីគីលនោះនៅទេបទនិនីនេះតកតងនឹងហេតុការដែលត្រូវកើតឡើងក្នុងរយៈ1000ឆ្នាំពោលគឺជាក្រៀប្រមជ័យស៊ូគ្រីយាងត្រឡប់មកវិញជាលើកទី2រួចឲ្យតាំងរៀងរបស់ទรงនៅលើផែនដីយើងនេះ មួយវិញទៀតសូមលោកអ្នកកត់ចំណាំឲ្យបានច្បាស់នៅព្រះបន្ទូលរបស់ព្រះអង្គសម្ដែងតាមរយៈហូរ៉ាសាគារីជាបទដំណាលថាតបិដ្ឋអាញ់នឹងបានជាកំផែងភ្លើងដល់ទីក្រុងនៅព្រវត្តជុំវិញហើយនឹងជាសេរីល្អនៅកណ្ដាលនោះដែរនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាបទដំណាលនេះក៏មិនធានបានសម្រាប់ចែងជារូបរាងនៅក្នុងសម័យហូរ៉ាសាគារីនៅដែរផ្ទុយទៅវិញបទដំណាលដូចចែងក្នុងខ5ត្រូវកើតឡើងនៅពេលព្រះអម្ច័យស៊ូគ្រីយាងមក ជាលើកទី2រួចហើយតាំងរាចរបត់ត្រង់នៅលើផែនដីយើងនេះឥឡូវយើងស្លេះការសិក្សាកាន់ព្រះគម្ពីរសាការីត្រឹមណេសិនចុះតម្រាំយើងជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មម្ដំដល់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នា